បាទសួស្តីពុកម៉ែបងប្អូនអ្នកគ្នាក្នុងវីដេអូនេះខ្ញុំបាននឹងមកធ្វើការបើកប្រអប់ជាមួយនឹង motor ស្វានបាទដែលមានប្រព័ន្ធបុកបាទ Makita ស្វានដែលមានប្រព័ន្ធបុក Makita ដែលដំណើរការដោយថ្មប្រភេទ 18V បាទជាប្រភេទ G battery ណាបងប្អូនអ្នកគ្នាបាទហើយនេះលើប្រអប់គឺមាន logo brand Makita បាទឥឡូវយើងមកមើលលេខកូដវិញបាទនេះបាទលេខ model មកប្រអប់នោះតែម្ដងគឺ HP488DWE បាទចំពោះ WE នេះគឺជាលេខកូដឈុតរបស់វាបាទលេខកូដ model របស់វាគឺ HP488D បាទហើយមានថ្មបាទ 1.5 ampere បាទប្រភេទ 18V ចំនួន2កូននិងឆ្នាំងសាក1បាទហើយគេដាក់នេះបាទគេដាក់មុខងារបាន3ណាបងប្អូនណាមុខងារបាទស្វានបាញ់វីហើយនិងស្វានដែលមានប្រព័ន្ធបុកមិនមែនស្វានបុកទេណាបងប្អូនគ្នាណាបាទអូខេបាទហើយយើងធ្វើការបើកប្រអប់បាទក្នុងហ្នឹងគឺមានបាទសភៅណែនាំពីការប្រើប្រាស់ហើយនេះគឺឆ្នាំងសាកនេះគឺជាឆ្នាំងសាកបាទ Makita បាទហើយមានពណ៌ក្រហមបាទពណ៌សបាទពណ៌ក្រហមពណ៌សភ្លើងនេះណាពណ៌ក្រហមពណ៌សបាទក្រហមបាទលុតភ្លឹបផ្លែតបាទក្រហមលុតភ្លឹបផ្លែតបាទញាប់ណាបងប្អូនគ្នាបាទអូខេឥឡូវដាក់ថ្មចូលបាទថ្មអូមាន cover បាំងទៀតណាបាទដាក់ថ្មចូលបាទហើយថ្មរបស់វាបាទ 18V បាទ lithium ion 1.5 ampere Makita បាទលេខ model លេខកូដរបស់វាគឺ BL1815G បាទ BL1815G ណាបាទនេះផ្លែបាញ់វីដែលភ្ជាប់មកជាមួយណាបាទនេះខាងលើនេះគឺមានបាទសញ្ញាព្រួយបាទកន្លែងចាប់ស្វានបាទយើងកាច់មកមុខងារបាទនេះមុខងារមួយនេះបាទស្វាននេះបាញ់វិញបាទហើយមុខងារមួយនេះទៀតគឺមុខងារបាទស្វានដែលមានប្រព័ន្ធបុកដែលយើងអាចស្វានចាំងអត់បានណាបងប្អូនគ្នាបាទហើយអាចកំណត់នេះនៅពេលដែលយើងកាច់មកមុខងារបាទបាញ់វិញគឺយើងអាចកំណត់បាទកម្លាំង Newton របស់វានេះកំណត់កម្លាំង Newton របស់វាណាបងប្អូនគ្នាចំនួន16លេខបាទ motor នេះគឺមានកម្លាំងម៉ូតរហូតដល់បាទ38 Newton បាទបាទណា Makita 13 mm បាទ13 mm ដូចគ្នានេះបាទស្វានដែកបាទនេះស្វានយ៉ាងអត់ចឹងមកបាទនេះ HP បាទ 488D ចឹងមកណាបងប្អូនគ្នាបាទហើយចំនួនជុំបាទចំនួនបុកទង្គិចណាអូខេខាងលើមានកន្លែងត្រេះល្បឿនបាទលេខ1លេខ2បាទអូខេ logo brand Makita បាទអូខេបាទអូខេអញ្ចឹងក្នុងនោះមានថ្មបាទ2កូនបាទថ្ម2កូនចំណុះ 1.5 ampere ឆ្នាំងសាក1ហើយនិង motor 1ណាអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាមានចំណាប់អារម្មណ៍អាចខមមិននៅខាងក្រោមវីដេអូបានណាបងប្អូនអ្នកគ្នាបាទអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ